ចាស់ក្បាលពោះដល់ហើយអាយ៉ាស្ងាត់ស្ងាត់នីរតនានិងភរិយានាំសំណពចិត្តទៅលំហែកាយដល់ទឹកជ្រោះប៊ូស្រាបាត់តែងមួយឈុតនេះស្អាតណាស់ខ្នាញ់អូនមែលពេកគ្រប់គ្នាក៏ចាស់គួររំលឹកឡើងវិញបន្តិចផងដែរថាលោកនីរតនាគឺជាតារាចម្រៀងដល់ល្បីឈ្មោះម្នាក់ប្រចាំផលិតកម្មរស្មីហងមាស ដែលពុកម៉ែបងប្អូនក៏ដូចជាមហាជនទូទៅជាច្រើនអ្នកបិទជាស្គាល់ច្បាស់ជាជាមិនខានហើយលោកក៏ជាម្ចាស់ពានកម្មវិធីខេមបូឌៀនអាយដលរដូវកាលទី1អំឡុងឆ្នាំ2015ដែរដែលទទួលបានការបោះឆ្នោតច្រើនជាងគេលោកបានចូលរោងការតាមប្រពៃណីជាមួយនារីដ៏ស្រស់ស្អាតម្នាក់ដែលជាហ្វេនរបស់ខ្លួន កាលពីថ្ងៃទី15ខែមករាឆ្នាំ2019ហើយក្រោយមកបន្តិចអ្នកទាំងពីរក៏ទទួលបានកាដូពិសេសមួយគឺកូនស្រីដ៏ស្រស់ស្អាតម្នាក់មានឈ្មោះនីវ៉ាន់មេឡានីមើលទៅមុខមាត់គួរឲ្យក្រឹតនិងស្រឡាញ់ខ្លាំងណាស់កាន់តែធំកាន់តែចេះពិសេសលោកនឹងភរិយាតែងតែឆ្លៀតពេលវេលា នាំអូនមែលដើរលំហែកាយញឹកញាប់ខ្លាំងណាស់ចំណែកម្សិលមិញនេះនាថ្ងៃទី17ខែធ្នូឆ្នាំ2022លោកនឹងភរិយាបាននាំអូនមែលទៅលំហែកាយដល់ទឹកជ្រោះប៊ូស្រាខេត្តមណ្ឌលគិរីដោយតែងខ្លួនមួយឈុតនេះឡើងផ្អើលរួចប្រាប់យ៉ាងខ្លីថាសំសួនទេចាក្រមុំជនជាតិភាគតិច ចាស់ក្បាលពោះសម្បើមណាស់សំខាន់មិនបាច់ចាប់អូនស្លៀកទេគឺអូនឈរស្លៀកឲ្យស្លៀកអញ្ចឹងមកក្រមុំនេះចូលចិត្តណាស់រឿងធ្វើខ្លួនខ្នាញ់អូនមែលពេកហ្វេនហ្វេនក៏នៅមិនសុខដែរក៏ដាក់ម្នាក់មួយម៉ាត់ថាស្រស់ស្អាតណាស់មានធំជាងម៉ាក់មីទៀតចាស់ក្បាលពោះដល់ហើយ អូនមែលអើយគ្រួសារមានសុភមង្គលស្រឡាញ់អូនមែលពេញបេះដូងសែនស្រឡាញ់អាយដលចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាស់គឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាស់ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់សូមអរគុណសូមជម្រាបលា